មនុស្សដែលមានជីវិតទាំងឡាយហើយអ្នកគួរតែអង្គុយគិតពាក្យថាសង្ឃឹមហើយនឹងរំពឹងទុកសប្តាហ៍នេះប្រព័ន្ធរស់នៅរបស់មនុស្សតែងតែមានការ high expectation មានថាក្តីរំពឹងទុកនោះខ្ពស់ពេកតែរស់នៅគ្មានសង្ឃឹមចូលអ្នកបែងចែកឲ្យបានយល់ក្របពាក្យថាតើសង្ឃឹមជាអ្វីនៅក្នុងជីវិតតើការរំពឹងទុកជាអ្វីនៅពេលអ្នកបានពិចារណាតែប្រើពាក្យពិចារណានោះតើបុគ្គលនោះមិនសមបញ្ហាច្រើនក៏ប៉ុន្តែធម្មតាវាមុននឹងមានបញ្ហាវាប្រអាចមានពេលឬក៏ចន្លោះណាពិចារណាពាក្យថាសង្ឃឹមនេះគឺកើតចេញពីការខំប្រឹងជាមួយនឹងសកម្មភាពសុចរិតទើបយើងសង្ឃឹមយើងដាំស្រូវដោយមានការយកចិត្តទុកដាក់ថែដកស្មៅដកអីហ្នឹងយើងសង្ឃឹមថាវាបានផលតែពាក្យថារំពឹងនេះនៅពេលដែលបុគ្គលធ្វើស្រូវបានផលអញរំពឹងថាគាត់នឹងឲ្យអញខ្លះដើម្បីឲ្យអញបានឆៃឆ្ងាញ់មកដល់មកកាលអញ្ចឹងមនុស្សរាល់ថ្ងៃនេះពេលដែលខំរចិញ្ចឹមជីវិតនេះបានលុយអីដែលសុចរិតមិនសូវទេចូលចិត្តរំពឹងថាមានគេមកជួយអាចមានអ្នកមានបុណ្យក្តីអ្នកមានបារមីក្តីឬក៏អ្នកមានអំណាចណាមួយក្តីមកចិញ្ចឹមគាត់ដល់ពេលរលោកនៃការគិតនឹងវាអត់ចូលទៅក្នុងខ្សែគិតគាត់គាត់មិនសមចូលទៅក្នុងពវាំងមិនសមអាពវាំងនេះវាក្រិចស្រាប់ទៅផងណាវាមានកលេសទៅហងណាចុងវាមិនសមវាធ្លាក់ចូលធ្លាក់ចិត្តនឹងវាឡើងកំហាប់នៃការរំពឹងទុកកាលណាកំហាប់វាក្រាស់ពេកវាធ្វើឲ្យការគិតរបស់ខួរក្បាលនឹងអត់អាចទាញទៅអាការរំពឹងទុកនឹងជុងទៅពេលអ្វីដែលគាត់គិតពីខុសរំពឹងទុកឥឡូវឧទាហរណ៍ការរំពឹងទុករបស់គូស្នេហ៍ថ្មីថ្មងមុនដែលគាត់លោតទឹកសម្លាប់ខ្លួនណាគឺគាត់រំពឹងថាបរិសម្នាក់នឹងនារីម្នាក់នឹងនឹងស្រឡាញ់គាត់ដោយស្មោះអស់ពីដួងចិត្តនឹងក្តីរំពឹងគាត់ហើយការរំពឹងគាត់នឹងអាចមានរយៈពេលវែងខ្លីណាមួយតាមដែលគាត់សន្សំណាដល់ទៅពេលគាត់រំពឹងអញ្ចឹងដល់ពេលវាមិនដូចការរំពឹងណាគាត់ត្រូវការបញ្ជាក់ថាគាត់នឹងធ្វើរឿងហ្នឹងដើម្បីប្រាប់ថាគាត់នឹងបញ្ចប់រឿងនេះដោយរបៀបនេះឬក៏ចង់ឃើញអ្នកឯងឃើញថាខ្ញុំធ្វើបែបនេះដើម្បីបញ្ជាក់ថាខ្ញុំនឹងមានមនុស្សអញ្ចឹងអញ្ចឹងមានថាឲ្យតែម្ចាស់ជីវិតដែលនៅរស់ទាំងឡាយរស់នៅដោយក្តីសង្ឃឹមទៅចុះកុំឲ្យជីវិតនឹងបាត់បង់ក្តីសង្ឃឹមក្តីសង្ឃឹមវាជារឹសរបស់ជីវិតមែនណាប៉ុន្តែបើអ្នកប្រើជីវិតនឹងដើម្បីតែរំពឹងស្អីមួយឧទាហរណ៍មិញខ្ញុំឮគាត់ជជែកគ្នាថាពេលដែលថតបាន4វត្តរំពឹងថាគេនឹងមើលតាមប៉ិតបើពេចឯថតត្រូវកលៈសៈថាសំហេតុផលអានេះហៅថាសង្ឃឹមបាទដល់ពេលសង្ឃឹមទោះវាមិនបានដូចសង្ឃឹមក៏មិនអីដែរពួកយើងធ្វើហើយមែនទេតែបើយើងអង្គុយរំពឹងចង់មកធ្វើបានប៉ុណ្្នឹងហើយនៅតែអញ្ចឹងទៀតវាតូចវាចិត្តនឹងវាចាប់ដើមទាំងកិច្ចវាទាំងកិច្ចវាកើតទីកម្ដៅកើតកម្ដៅកណាចិត្តយើងមានកម្ដៅវាបាញ់ខ្យល់កម្ដៅទៅប្រសាទក្នុងខួរក្បាលយើងខួរក្បាលយើងអត់សូវគិតអីទេគិតទៅតាមចិត្តអញ្ចឹងពេលដែលគិតចិត្តតាមចិត្តអាចិត្តនឹងវាមានក្រមវាទៀតក្រមអកុសលវាខ្លាំងជាងវាបបួលអាកុសលនឹងស្ងាត់ជ្រាបហើយអកុសលធ្វើការវាចាប់ដើមបញ្ញាលែងមានវាចាប់ដើមជ្រើសរើសរឿងមួយណាដែលភ្លាមការគិតនឹងថាស្រួលដូចថាហេបើបន្តស្នេហាវាជឿចាប់អញ្ចឹងអញលោតទឹកសម្រាប់ខ្លួនហេបើអញបន្តសងណុលអញវាលំបាកសងអញ្ចឹងអញមានតែសម្រាប់ខ្លួនហេបើអញបន្តឲ្យគេល្បីល្បាញខ្ញុំចាំថាមានតារាល្បីហុងកុងខ្លះក៏សម្រាប់ខ្លួនណាណាតារាកូរ៉េខ្លះក៏សម្រាប់ខ្លួនណាណាបើអញបន្តឲ្យ fan អញគ្រប់ត្រូលទៀតអញវាធុញអញ្ចឹងនៅពេលដែលរកច្រកចេញមិនឃើញអានឹងហើយត្រូវការរកអ្នកប្រឹក្សាក៏តែមានដឹងអីថាណាគាត់ធ្វើការមុនអ្នកប្រឹក្សាទៅទៀតអញ្ចឹងអ្នកដែលចង់សម្រាប់ខ្លួនទាំងឡាយហើយបើអ្នកមានពេលគិតឲ្យបានជាក់លាក់បន្តិចអ្នកគិតថានឹងរកអ្នកប្រឹក្សាណាដែលពូកែគង់សម្រាប់ខ្លួនអីពីព្រោះខ្លួនអ្នកគង់តងប់ទេទៅសម្រាប់ទៅអីបើគង់តងប់មែនទេព្រោះអាយើងនេះមិនយូរទៀតទេជីវិតដែលពួកយើងខំអញ្ចឹងវានឹងស្លាប់ហើយទៅសម្រាប់ខ្លួនទៅអីបើគង់តងប់យើងត្រូវគិតឡើងវិញតែអានេះខួរក្បាលខ្ញុំទេណាប៉ុន្តែបើខួរក្បាលអ្នកមានរឿងមិនដឹងគេគិតចឹងអត់បើជាមានបញ្ហាច្រើនយើងក៏មិនដឹងឬក៏គេហៅថាច្បាប់នៃការសម្អាតកម្មរបស់គេក៏យើងមិនដឹងបើតែម្នាក់នឹងលោតទឹកបានវាសម្អាតចឹងណាយើងវាមិនដឹងអានេះគេហៅថាហួសពីវិស័យខ្ញុំយល់ហើយព្រោះ